ខេមថតធីកសួស្តីបងប្អូននិងប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូស្ដីពីរបៀបនៃការរកលុយតាម YouTube ពី Cam Top Tech វីដេអូមួយនេះ Cam Top Tech សូមបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការដំឡើងកម្មវិធីកាត់តវីដេអូនិងកម្មវិធីកាត់តរូបថតអញ្ចឹងអ្នកទាំងអស់គ្នាទៅមើល folder ដែលបានទិញទៅពី Cam Top Tech គឺនៅក្នុង folder Cam Top Tech YouTube បន្ទាប់មកអ្នកទាំងអស់គ្នាចូលចំណុចទី2គឺវិធីសាស្ត្របន្ទាប់មកចុះក្រោមបំផុតគឺកម្មវិធីនិងការដំឡើងកម្មវិធីកាត់តចូលមកបន្ទាប់មកអ្នកទាំងអស់គ្នានឹងឃើញកម្មវិធីចំនួន2គឺ Adobe Photoshop សម្រាប់កាត់តរូបភាពហើយនិង Sony Vegas Pro 12សម្រាប់កាត់តវីដេអូកម្មវិធីទាំងពីរនេះគឺមានអត្ថប្រយោជន៍សម្រាប់អ្នកទាំងអស់គ្នាដើម្បីយកទៅធ្វើការកាត់តរូបភាពនិងកាត់តវីដេអូដើម្បីធ្វើការរកលុយតាម YouTube អញ្ចឹងដំបូងគេបំផុតសូមបង្ហាញពីរបៀបដំឡើងកម្មវិធី Adobe Photoshop CS5 បាទយក mouse ស្ដាំសិនមកបន្ទាប់មកយក extract here ក៏បានយក extract to Adobe Photoshop នៅខាងក្រោមនេះក៏បានដែរអ្នកទាំងអស់គ្នាត្រូវតែមានកម្មវិធី WinRAR ទើបអាចពន្លា file នេះបានពីព្រោះថា file នេះ Cam Top Tech ដាក់ទៅគឺជា file zip បាទយើងត្រូវពន្លាសិនបន្ទាប់មកចាំយើងដំឡើងបាទយើងពន្លារួចហើយបន្ទាប់ពីធ្វើការពន្លាហើយយើងត្រូវតែដំឡើងកម្មវិធីកាត់តរូបភាព Adobe Photoshop CS5 ក៏ប៉ុន្តែបើសិនជាយើងចូលទៅត្រង់កន្លែងនេះ folder ដែលយើងបានពន្លារួចលឿងនេះយើងចូលទៅដំឡើងនៅទីហ្នឹងគឺមិនបានទេគឺវាអាចមានបញ្ហាដោយសារតែកម្មវិធីហ្នឹងត្រូវបានរារាំងឬក៏ត្រូវបានស៊ីដោយកម្មវិធីការពារមេរោគរបស់កុំព្យូទ័រអញ្ចឹងយើងពន្លាយើងទុកម្ល៉េះសិនអ្វីដែលយើងត្រូវចូលទៅដំឡើងគឺយើងចូលត្រង់កន្លែង folder zip នេះតែម្ដងគឺ Adobe Photoshop CS5 ចុចបើកវា2ដងមកបន្ទាប់មកចុចបន្តទៀត2ដងទៀតបន្ទាប់មកចុចចូលត្រង់កន្លែង software បន្ទាប់មកទៀតនេះខាងក្រៅបំផុតនេះវាដាក់ថា set up exe បាទចុចបើក2ដងមកដើម្បីដំឡើងបាទអញ្ចឹងវាមិនដំឡើងឲ្យយើងភ្លាមទេគឺដំបូងឡើយគឺវាត្រូវតែពន្លា file ហ្នឹងសិនបាទវាចាប់ផ្ដើមដំឡើងបន្ទាប់មកទៀតអ្នកទាំងអស់គ្នាវាចេញមកអញ្ចឹងហើយអ្នកទាំងអស់គ្នាចុចយកប៊ូតុង accept នៅខាងក្រោមស្ដាំបន្ទាប់មកទៀតត្រង់កន្លែងនេះអ្នកទាំងអស់គ្នាជ្រើសរើសយកត្រង់កន្លែង install this product as trial បាទនេះជ្រើសរើសយកត្រង់កន្លែងនេះមកបន្ទាប់មកជ្រើសរើសយកភាសាចុចយកត្រង់កន្លែង select language មកបន្ទាប់មកជ្រើសរើសយក English International ទី2បន្ទាប់មកចុចយក next នៅខាងក្រោមស្ដាំបន្ទាប់មកទៀតអ្នកទាំងអស់គ្នាបន្តចុចយកត្រង់កន្លែង install នៅខាងក្រោមស្ដាំនេះទៀតត្រង់កន្លែងនេះអ្នកទាំងអស់គ្នាត្រូវចុចយក yesបាទវាដំណើរការទៅហើយត្រង់កន្លែងបាទជំហាន install បាទមុនមិញគឺតាមដាំដោយពីលើមកឥឡូវដល់ជំហាន install ហើយនៅត្រង់កន្លែងនេះគឺវាប្រាប់ដែរតើបាទឥឡូវនេះគឺយើងបានដំឡើងរួចរាល់ទៅហើយនៅក្នុងការដំឡើងនេះដែរគឺយើងត្រូវចំណាយពេលវេលារៀងយូរបន្តិចជាពិសេសកុំព្យូទ័រដែលមានល្បឿនរៀងយឺតគឺត្រូវចំណាយពេលប្រហែលជា10ទៅ15នាទីឯណោះបន្ទាប់មកយើងត្រូវចុចយកដាននៅខាងក្រោមស្ដាំបន្ទាប់មកតើយើងត្រូវធ្វើអីទៀតគឺយើងបិទអាផ្ទាំង zip នេះចោលទៅដែលយើងបានបើកដើម្បីដំឡើងបាញ់
បន្ទាប់មកយើងចូលទៅត្រង់កន្លែង folder ដែលយើងបានធ្វើការបន្លាចុចចូលមកចុចចូលទៀតបាទបន្ទាប់មកយើងចូលបន្តត្រង់កន្លែង readme បន្តមកទៀតយើងធ្វើការ copy នៅ file ចំនួន2គឺ amtlib.dll និងមួយទៀតគឺ host បាទអញ្ចឹងយើង copy ទៅ file ពីខាងលើមកចុចយក control ហើយយើងចុច select យកនេះមួយមកនេះមួយទៀតមកតែពីរហ្នឹងទេ copy មកបាទបន្តមកទៀតយើងចូលទៅកាន់ drive C របស់ computer របស់យើងបាទនៅខាងឆ្វេងក្រោមនេះបន្ទាប់មកយើងចូលទៅត្រង់កន្លែង program file គុណ86បន្ទាប់មកយើងចូលទៅត្រង់កន្លែង folder ឈ្មោះថា Adobe នៅលើគេដែរបន្ទាប់មកយើងចូលទៅកាន់ folder មួយដែលមានឈ្មោះថា Adobe Photoshop CF5 បាទនេះ Adobe Photoshop CF5 ចុចចូលមកបន្ទាប់មកយើងធ្វើការ paste នៅត្រង់កន្លែងនេះតែម្ដងដោយយើងចុចយក mouse ស្ដាំហើយយើងចុចយក paste បន្ទាប់មកត្រូវតែចុចយកត្រង់កន្លែងជម្រើស replace the file in the destination ចុចយកមកបន្ទាប់មកចុចយក do for all បន្ទាប់មកចុចយក continue រួចរាល់ទៅហើយអញ្ចឹងយើងបិទហើយយើងសាកទៅបើកកម្មវិធី Adobe Photoshop CF5 ដែលយើងបានតម្លើងរួចនឹងសាកមើលថាតើវាប្រើការកើតឬអត់បាទ Adobe Photoshop CF5 ដើម្បីបើកវាបានគឺយើងត្រូវចូលត្រង់កន្លែងនេះបាទត្រង់កន្លែង Windows Search របស់យើងបន្ទាប់មកត្រូវវាយថា Adobe ដក clear មក Photoshop បាទវាយតែប៉ុណ្្នឹងមកបន្ទាប់មកវាមាន2វាមានទី1 Adobe Photoshop CF5 បើកវងកញ្ចក់ 64 bit និងមួយទៀតគឺ Adobe Photoshop CF5 ទៅទេអញ្ចឹងអ្នកទាំងអស់គ្នាត្រូវជ្រើសរើសយកមួយនេះវិញចុចយក mouse ស្ដាំមកហើយបន្ទាប់មកទៀត Open File Location បាទចុចយក Open File Location មកប៉ុន្តែបញ្ជាក់បន្តិចត្រង់កន្លែងនេះសម្រាប់ Windows 7អីអញ្ចឹងកាលណាយើងចុច mouse ស្ដាំលើវាអញ្ចឹងទៅវាមានជំរឿសមួយដែលថាឲ្យយើង send to desktop អញ្ចឹងយើង send to desktop ទៅជាការស្រេចទៅហើយប៉ុន្តែសម្រាប់ Windows 8 ឬក៏ Windows 10 អាចនឹងចេញបែបនេះណាយើងចុចយក Open File Location មកបន្ទាប់មកនេះវានាំទៅកាន់ទីតាំង file របស់វាអញ្ចឹងពេលដល់ត្រង់កន្លែងនេះហើយមិនចាំបាច់ប៉ះកន្លែងអីព្រាយផ្ដាស់ទេគឺយើងនេះវាចុចឲ្យស្រេចតែម្ដងយើងគ្រាន់តែ mouse ស្ដាំលើអ្វីដែលវាចុចឲ្យស្រេចហ្នឹងមកបន្ទាប់មកយើង send to នេះយើងយក send to ណាគឺ desktop ចុចយកមករួចរាល់ទៅហើយយើងបិទវិញបន្ទាប់មកយើងធ្វើការបើក Adobe Photoshop CF5 ដែលយើងបានតម្លើងរួចតើប្រើការកើតឬអត់បាទនេះគឺ Adobe Photoshop បាទតាមពិតទៅវាចេញពណ៌ខៀវប៉ុន្តែវាចេញអញ្ចឹងបាទវាចេញអញ្ចឹងក៏មិនអីដែរនៅពេលដែលយើង restart computer ម្ដងមកគឺវាចេញពណ៌ខៀវឡើងវិញហើយអញ្ចឹងចុចបើកពីរដងមកដើម្បីសាកមើលថាតើវាប្រើការកើតអត់បាទនេះ Adobe Photoshop CF5 ចេញមកហើយអញ្ចឹងមានន័យថាការតម្លើងរបស់យើងបានជោគជ័យទៅហើយចំពោះ Adobe Photoshop យើងបិទចោលទៅកម្មវិធីទី2គឺកម្មវិធីកាត់តវីដេអូឈ្មោះថា Sony Vegas Pro 12ចូលទៅកាន់ folder ដែលទិញទៅពី Cam ដដែលត្រង់ចំណុចទី2វិធីសាស្ត្រដដែលបន្តមកទៀតចូលត្រង់កន្លែងកម្មវិធីនិងការតម្លើងកម្មវិធីកាត់តបន្តមកទៀតអ្នកទាំងអស់គ្នាmouseស្ដាំលើបាទ file zip គឺ file បង្រួមមួយដែលគេដាក់ថា Sony Vegas Pro 15.0 បាទmouseស្ដាំរួចហើយចុចយកជម្រើស extract all បើសិនជាអ្នកទាំងអស់គ្នាមាន WinRAR ហ្នឹងបាទកម្មវិធី WinRAR ដែលជាជំនួយក្នុងការបង្រួមឬក៏ពន្លា file មកវិញនោះគឺអ្នកទាំងអស់គ្នាជ្រើសរើសយកត្រង់កន្លែង extract here ឬក៏ extract to Sony Vegas Pro 15វិញក៏បានដែរបាទយក extract here ទៅទូទៅគឺមានន័យថាយើងពន្លា folder នឹងចេញពីព្រោះ folder ដែលបងប្អូននិងប្រិមិត្តយកទៅនេះគឺជា folder បង្រួមក្តោប file ផ្សេងឲ្យនៅមួយដុំអញ្ចឹងនេះពន្លារួចហើយ folder រាងពណ៌លឿងនៅខាងលើគេនឹងរឿងបន្តមកទៀតគឺអ្វីដែលបងប្អូនត្រូវធ្វើមុនគេគឺតម្លើងបាទ file របស់ Sony Vegas Pro 15នេះមុនបាទចុចបបពីរដងមកបន្ទាប់មកត្រង់កន្លែងនេះបងប្អូននិងប្រិមិត្តនឹងមើលមិនឃើញទេដោយសារតែបញ្ហាកម្មវិធីថតអេក្រង់កុំព្យូទ័ររបស់ Cam Top Tech ប៉ុន្តែអ្នកទាំងអស់គ្នាត្រូវចុចយក yes ដើម្បីបន្តមកទៀតវាចេញអញ្ចឹងមកហើយវារើសភាសាឲ្យអង់គ្លេសចំស្រេចហើយបន្ទាប់មកគ្រាន់តែចុច Unix នៅខាងក្រោមបន្ទាប់មកទៀតអ្នកទាំងអស់គ្នាត្រូវគ្រីសយក I have read ខាងលើបាទគ្រីសរួចហើយវានឹងបើកពាក្យថា Next ឲ្យនៅកណ្ដាលនេះចុចយក Next បន្តមកទៀតអ្នកទាំងអស់គ្នាគ្រីសយកត្រង់កន្លែង create a shortcut on the desktop ចុចមកដើម្បីបង្កើតជា shortcut នៅលើ desktop ស្រួលយើងបើកប្រើប្រាស់នៅពេលដែលយើងចង់កាត់តវីដេអូម្ដងហើយចុចយក install មកដំណើរការហើយកន្លែងនេះផងដែរបើសិនជាកុំព្យូទ័ររបស់បងប្អូនប្រិយមិត្តមានកម្មវិធីកម្ចាត់មេរោគអីគួរតែផ្អាកវាបន្តិចសិនចាំតម្លើងរួចហើយចាំបើកដំណើរការកម្មវិធីកម្ចាត់មេរោគនឹងឡើងវិញជាពិសេសបើសិនជាកុំព្យូទ័រនេះមានកម្មវិធីកម្ចាត់មេរោគវានឹងស៊ី file patch ឬក៏ file crack បាទតិចទៀតនឹងយល់ថាស្អី file catch file crack
បាទរួចរាល់ទៅហើយចុចយក finish អត់ទាន់ពេញលេញទេប៉ុន្តែនេះកម្មវិធី Sony Vegas Pro 15នៅលើអេក្រង់កុំព្យូទ័ររួចស្រេចទៅហើយនេះនៅខាងលើឆ្វេងនេះបាទនេះឃើញទេ Vegas Pro 15ស៊េរីថ្មីបន្តមកទៀតបាទអត់ទាន់ពេញទេពួកយើងបើកប្រើអត់ទាន់កើតគឺយើងធ្វើឲ្យកម្មវិធី Sony Vegas នឹងឯងពេញមានន័យថា full ដើម្បីប្រើប្រាស់ទៅវាមិនទៀមទីឲ្យយើងអាប់ដេតវាមិនទៀមទីឲ្យយើងទិញវាអញ្ចឹងណាអញ្ចឹងដើម្បី full នៅក្នុង folder នឹងដដែលគឺអ្នកទាំងអស់គ្នាចូលត្រង់កន្លែង folder ថា patch បាទបន្តមកទៀតអ្នកទាំងអស់គ្នាចុច run ដំណើរការបាទ file មួយនេះមកបន្ទាប់មកចុចយក yes កន្លែងនេះមើលមិនឃើញទៀតហើយតែត្រូវចុចយក yes ដើម្បីដំណើរការបន្តកន្លែងនេះបងប្អូននឹងប្រិយមិត្តបាទវាត្រូវរបស់វាហើយកន្លែងនេះមានន័យថាទីតាំងវាត្រូវរបស់វាហើយនៅក្នុង drive C program file Vegas Pro 15ត្រូវហើយបន្ទាប់មកចុច next មិនបាច់ចាំសេរីអីទៀតទេបន្ទាប់មកចុចយក finish រួចរាល់ទៅហើយអញ្ចឹងដើម្បីបញ្ជាក់ថាកម្មវិធីនឹងត្រូវបានដំឡើងរួចរាល់អាចប្រើប្រាស់បាន 100% Camtasia សូមបើកឲ្យមើលដូចតទៅនៅខាងលើឆ្វេងចុចប៉ាពីរដងមកនៅពេលដែលវារ៉ាន់អញ្ចឹងគឺមានន័យថាយើងអាចប្រើប្រាស់កម្មវិធី Sony Vegas Pro 15បានហើយសម្រាប់សំណួរថាតើមានអ្វីដែលថ្មីនៅលើ Sony Vegas Pro 15នេះបងប្អូនអាចតាមដាននៅលើ YouTube របស់ Camtasia ក៏បានដែរគឺមានបង្ហាញបាទនេះគ្រាន់តែបើកទ្រង់ទ្រាយ interface មានន័យថាទ្រីខាងមុខរបស់វាមកគឺវាប្លែកបាត់ទៅហើយបាទប៉ុណ្្នឹងឯងខ្វែងចោលបើសិនវាចេញដូចមិញសម្រាប់បងប្អូននិងប្រិយមិត្តបញ្ជាក់ឲ្យហើយអ្នកដែលបាន file វីដេអូមានន័យថាថតវីដេអូចេញពី iPhone iPad មកតម្លើងកម្មវិធី Sony Vegas Pro 15រួចហើយគឺបងប្អូនត្រូវតម្លើងនៅ file ចំនួនមួយទៀតតាក់ទងនឹងអ្នកប្រើប្រាស់ iPhone និង iPad ទេក្រៅពីហ្នឹងគឺធម្មតា file ចំនួនមួយទៀតគឺបាទ Quick Time របស់ក្រុមហ៊ុន Apple ដើម្បីបានកម្មវិធី Quick Time នោះបងប្អូនចូលទៅកាន់គេហទំព័ររបស់ Apple គឺបងប្អូនវាយថា apple.com បាទ apple.com បន្ទាប់មក enter ហើយបងប្អូននឹងប្រិយមិត្តវាយត្រង់និមិត្តសញ្ញា search ខាងលើនេះចុចមកហើយបងប្អូននឹងប្រិយមិត្តចុចត្រង់និមិត្តសញ្ញា search ខាងលើស្ដាំនេះបន្ទាប់មកបងប្អូនវាយថា Quick Time បាទវាអញ្ចឹងមកបន្ទាប់មក enter បាទនេះ Quick Time download ចុចលើនឹងមកហើយបងប្អូនត្រូវទៅរក version ចុងក្រោយបាទដើម្បីដឹងថា version ចុងក្រោយឬក៏អត់នោះគឺបងប្អូនមើលទៅមួយណាដែលមានតួលេខខ្ពស់ជាងគេឧទាហរណ៍ដូច 7.7.9 នេះឯងបាទនេះជា Quick Time ហើយអូខេបាទចុចទៅនេះសម្រាប់ Windows ត្រូវហើយចុចមកដើម្បីតម្លើងបន្ទាប់មកអាភាសារបស់គេមិនដឹងភាសាអីទេយើងចេះចុចមកនេះកន្លែង Legend ណាបាទបានហើយតោះ save file 40 MB វានឹង save ឲ្យបងប្អូននិងប្រិយមិត្តដោយទម្លាក់ទៅខាងលើស្ដាំសម្រាប់អ្នកប្រើប្រាស់ Firefox បាទអ្នកប្រើ Chrome ធ្លាក់មកខាងក្រោមឆ្វេងវិញបាទនេះចុងក្រោយយើងនឹងប្រាប់ថាហេតុផលអីបានជាយើងត្រូវតម្លើងកម្មវិធី Quick Time មួយម៉ាត់យ៉ាងខ្លីគឺយល់ហើយអូខេកម្មវិធី Quick Time បាន download រួចហើយបន្ទាប់មកចុចលើវាតែម្ដងដើម្បីបើកបន្ទាប់ពីដងមកបន្ទាប់មកអ្នកទាំងអស់គ្នាចុចយក run ហើយត្រង់កន្លែងនេះបងប្អូនត្រូវជ្រើសរើសយកត្រង់កន្លែង modify ខាងលើនេះបាទហើយត្រង់កន្លែងនេះសម្រាប់បងប្អូនវានឹងចេញឲ្យ next តែម្ដងបាទប៉ុន្តែសម្រាប់ Camtasia ដោយសារតែធ្លាប់បានតម្លើងរួចហើយគឺវាចេញឲ្យអញ្ចឹងដូច្នេះសម្រាប់អ្នកដែលធ្លាប់តម្លើងរួចហើយដូច Camtasia គឺអ្នកទាំងអស់គ្នាជ្រើសរើសយកកណ្ដាល repair ហ្នឹងហើយបន្ទាប់មកទៀតវានឹង run ឲ្យរបស់វាដោយស្វ័យប្រវត្តិតែម្ដងហើយចុចយក finish ចោលឥឡូវខ្ញុំសូមបញ្យល់ហេតុផលថាហេតុអីបានជាយើងត្រូវតម្លើងកម្មវិធី Quick Time ពេលខ្លះមិនបាច់ចាំចូលទៅ download នៅក្នុងគេហទំព័ររបស់ Apple ទេនៅពេលដែលបងប្អូននិងប្រិយមិត្តទាញវីដេអូដែលថតដោយ iPhone iPad ដាក់ចូលក្នុងកម្មវិធី Sony Vegas Pro 15នេះមកគឺវានឹងទាមទារឲ្យបងប្អូនតម្លើងកម្មវិធី Quick Time ដូចជាស្រេចតែម្ដងគឺតម្លើងតាមវាទៅមិនខុសទេហើយតម្លើង Quick Time បន្ថែមនេះមូលហេតុដោយសារតែវាមិនស្គាល់នៅវីដេអូដែលថតដោយ iPhone iPad អញ្ចឹងដើម្បីស្គាល់គឺយើងត្រូវតែតម្លើងចប់ប៉ុណ្្នឹងឯងដូច្នេះអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូរបៀបតម្លើងកម្មវិធី Sony Vegas Pro ជំនាន់ថ្មី